ក្រោយបានភ្លៀងមួយមេមកដល់ស្រស់ប្រងមើលនេះអូផ្លែផ្លែដល់នេះនេះនេះផ្លែដល់ហើយមើលទៅក្រោយបានភ្លៀងមួយមេមកស្រស់ប្រងនេះមុនឆ្វិតហើយលោកបាទស្រស់ប្រងខៀវប្រងមើលតំណាំទាំងអស់ស្រស់ប្រងនេះមិនថារុក្ខជាតិមិនថាមនុស្សទេបានភ្លៀងមកស្រស់ស្រាយស្រស់ប្រងឲ្យមើលនេះនេះហើយចូលឆ្នាំមករាំងចង់កន្លះខែហើយទើបបានភ្លៀងមួយមេមកមើលស្រស់ប្រងមើលនេះមិនថាមានមានទេក៏ចេញផ្កាល្អក៏ស្រស់ប្រងមិនថាភ្នំក៏ស្រស់ប្រងមិនថាមនុស្សក៏ស្រស់ស្រាយមិនថារុក្ខជាតិមិនថាមនុស្សទេបានភ្លៀងទេនេះស្រស់ស្រាយប្រងមើលកាត់ឆ្មៅអស់ហើយឡោមឆ្មៅដុះមកទៀតហើយស្រស់ប្រងបានភ្លៀងអញ្ចឹងបានភ្លៀងអញ្ចឹងមករុក្ខជាតិក៏មានសង្ឃឹមមនុស្សក៏មានសង្ឃឹមដែរ។